ឧត្តមស្នេហ៍ផ្កាយ4របស់អាមេរិកព្រមមានសង្គ្រាមជាមួយចិនអាចផ្ទុះឡើងនៅឆ្នាំ2025 Zelensky ទទូចឲ្យលោកខាងលិចបញ្ជូនអាវុធមកបន្ថែមនិងលឿនជាងមុនប្រមុខអង្គការ NATO ជំរុញឲ្យកូរ៉េខាងត្បូងផ្លាស់ប្តូរគោលនយោបាយដើម្បីផ្ដល់អាវុធដល់អ៊ុយក្រែនកូរ៉េខាងជើងហៅការសន្យាផ្ដល់រថក្រោះរបស់អាមេរិកដល់អ៊ុយក្រែនថាជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិចំនួនទឹកភ្លៀងនឹងបន្តវាយប្រហារទីក្រុងអូក្លែននៃប្រទេសណូវែលសេឡង់តំបន់កាយគោរពនឹងជំរាបសួរប្រិមិត្តទូរទស្សនិកជនដែលទស្សនាពីការផ្សាយរបស់ SBM ស្វាគមន៍មកកាន់កម្មវិធីព្រឹត្តិការណ៍ពិភពលោកយប់នេះដែលក្រុមការងាររបស់ SBM បានរៀបចំនៅព្រឹត្តិការណ៍ព័ត៌មានសំខាន់ៗជាច្រើនដែលកើតឡើងនៅជុំវិញពិភពលោកពាក់ព័ន្ធទៅនឹងបញ្ហាភូមិសាស្ត្រនយោបាយសេដ្ឋកិច្ចព្រឹត្តិការណ៍ព័ត៌មានសុខភាពសាធារណៈនិងព័ត៌មានសំខាន់ៗជាច្រើនទៀតនៅរាត្រីនេះមានវត្តមានរបស់នាងខ្ញុំកូកូជាអ្នកសម្របសម្រួលនិងជម្រាបជូនព្រឹត្តិការណ៍ព័ត៌មានទៅកាន់អស់លោកអ្នកដែលមានរយៈពេល30នាទីពេញចាប់ពីវេលាម៉ោង 8:00 នាទីយប់តទៅទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីខណៈដែលភាពតានតឹងភូមិសាស្ត្រនយោបាយបន្តកើនឡើងអូដាំសេនីផ្កាយ4របស់អាមេរិកប្រមានសង្គ្រាមជាមួយនឹងចិនអាចផ្ទុះឡើងនៅឆ្នាំ2025អូដាំសេនីផ្កាយ4របស់អាមេរិកប្រមានសង្គ្រាមជាមួយចិនអាចផ្ទុះឡើងនៅឆ្នាំ2025ឧត្តមសេនីយ៍កងទ័ពអាកាសអាមេរិកលំដាប់ផ្កាយ4បាននិយាយនៅក្នុងរណសិរ្សថាលោកមានអារម្មណ៍ថាសហរដ្ឋអាមេរិកនឹងប្រយុទ្ធជាមួយប្រទេសចិននៅក្នុងរយៈពេល2ឆ្នាំខាងមុខដែលជាការអត្ថាធិប្បាយដែលមន្ត្រីមន្ទីរបច្ចុប្បន្នបានបញ្ជាក់ថាមិនសមស្របនឹងការវាយតម្លៃរបស់យោធាអាមេរិកឧត្តមសេនីយ៍ Mike Minihan ដែលជាប្រធានបញ្ជាការចល័តតាមអាកាសបានសរសេរទៅកាន់ថ្នាក់ដឹកនាំនៃសមាជិកប្រហែល110,000នាក់ថាខ្ញុំមានអារម្មណ៍ថានឹងមានការប្រយុទ្ធគ្នានៅឆ្នាំ2025ខ្ញុំសង្ឃឹមថាខ្ញុំនឹងកត់ខុសទៅចុះលិខិតនោះចុះថ្ងៃទី1ខែកុម្ភៈប៉ុន្តែត្រូវបានផ្ញើចេញនៅថ្ងៃសុក្រទី27ខែមករាដោយលោកមីនីហានបានសរសេរថាទាំងសហរដ្ឋអាមេរិកនិងតៃវ៉ាន់នឹងរៀបចំការបោះឆ្នោតប្រធានាធិបតីនៅឆ្នាំ2024ដែលអាចបង្កើតឱកាសមួយសម្រាប់ប្រទេសចិនក្នុងការធ្វើសកម្មភាពយោធាគណៈមន្ត្រីការទូតអាមេរិកម្នាក់បាននិយាយថាការអត្ថាធិប្បាយទាំងនោះមិនតំណាងឲ្យទស្សនៈរបស់នាយកដ្ឋានលើប្រទេសចិនទេយ៉ាងណាមិញទស្សនៈរបស់ឧត្តមសេនីយ៍រូបនេះមិនតំណាងឲ្យមន្ទីរបច្ចុប្បន្នទេប៉ុន្តែបង្ហាញពីការព្រួយបារម្ភនៅកម្រិតខ្ពស់បំផុតនៃយោធាអាមេរិកចំពោះការប៉ុនប៉ងដែលអាចធ្វើទៅបានដោយចិនដើម្បីគ្រប់គ្រងលើកោះតៃវ៉ាន់ដែលចិនអះអាងថាជាទឹកដីរបស់ខ្លួនជាការឆ្លើយតបទៅនឹងសំណើសុំការអត្ថាធិប្បាយរបស់ឧត្តមសេនីយ៍ Mike Minihan ឧត្តមសេនីយ៍ឯកប្រតិករីដឺនៃកងទ័ពអាកាសបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការប្រគល់ប្រជែងផ្នែកយោធាជាមួយប្រទេសចិនគឺជាបញ្ហាប្រឈមដ៏សំខាន់មួយដែលលោកបានបន្តថាការផ្ដោតអារម្មណ៍របស់យើងនៅតែផ្ដោតទៅលើការងារជាមួយនឹងសម្ព័ន្ធមិត្តនិងដៃគូដើម្បីរក្សាសន្តិភាពសេរីនិងបើកចំហឥណ្ឌូ-ប៉ាស៊ីហ្វិកជុំវិញការប្រគល់ប្រជែងរវាងយកទាំងពីរសមាជិកគណៈបក្សសាធារណរដ្ឋកម្ពុជាមួយរូបនៅក្នុងសភាអាមេរិកកាលពីថ្ងៃអាទិត្យទី29ខែមករាបាននិយាយថាភាគរយដែលចំនួនរវាងសហរដ្ឋអាមេរិកជាមួយចិនកើតឡើងជុំវិញកោះតៃវ៉ាន់គឺខ្ពស់ណាស់លោក Mike McCall ប្រធានគណៈកម្មាធិការកិច្ចការបរទេសថ្មីនៃសភាតំណាងសហរដ្ឋអាមេរិកបានប្រាប់ទ្រទូ Fox News កាលពីថ្ងៃអាទិត្យថាការវិនិច្ឆ័យរបស់ខ្ញុំប្រសិនបើចិនបរាជ័យក្នុងការកាន់កាប់តៃវ៉ាន់ដោយសន្តិវិធីនោះការឈ្លានពានយោធានឹងកើតឡើងយើងត្រូវរៀបចំសម្រាប់រឿងនេះលោក McCall
បានចោទប្រកាន់រដ្ឋបាលប្រជាធិបតេយ្យរបស់លោកប្រធាននាយកបដិជោបៃដិនពីការព្យាករភាពទុនខ្សោយបន្ទាប់ពីការដកខ្លួនចេញពីប្រទេសអាហ្គានីស្ថានដែលអាចធ្វើឲ្យមានសង្គ្រាមជាមួយចិនកាន់តែមានសក្តានុពលលោកបានសង្កត់ធ្ងន់ថាភាគរយដែលសង្គ្រាមអាចផ្ទុះឡើងគឺខ្ពស់ណាស់ដែលយើងអាចឃើញចំនួនជាមួយចិននិងតៃវ៉ាន់និងឥណ្ឌូ-ប៉ាស៊ីហ្វិកយ៉ាងណាមិញសេតាវិមានបានបដិសេធមិនធ្វើការអត្ថាធិប្បាយទៅលើការលើកឡើងរបស់លោក McCall ទេគូរំលឹកផងដែរថារដ្ឋមន្ត្រីការពារជាតិអាមេរិកលោកលុតអូស្ទីនបាននិយាយកាលពីដើមខែនេះថាលោកមានការសង្ស័យឆ្ងល់យ៉ាងខ្លាំងថាការបង្កើនសកម្មភាពយោធារបស់ចិននៅជិតច្រកសមុទ្រតៃវ៉ាន់គឺជាសញ្ញានៃការឈ្លានពានជិតមកដល់នៃកោះនេះដោយទីក្រុងប៉េកាំងស្របពេលដែលចិនបានបង្កើនសម្ពាធការទូតយោធានិងសេដ្ឋកិច្ចរបស់ខ្លួននៅក្នុងប៉ុន្មានឆ្នាំថ្មីៗនេះនៅលើកោះតៃវ៉ាន់ដើម្បីទទួលយកការគ្រប់គ្រងរបស់ទីក្រុងប៉េកាំងខណៈដែលរដ្ឋាភិបាលតៃវ៉ាន់ថាខ្លួនចង់បានសន្តិភាពប៉ុន្តែនឹងការពារខ្លួនប្រសិនបើមានការវាយប្រហារចលនាលោកស្រីនៅនាងកញ្ញាជាទីគោរពយើងងាកមកតាមដានសង្គ្រាមនៅអឺរ៉ុបខាងកើតវិញម្ដងដោយមេដឹកនាំអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីទទូចឲ្យលោកខាងលិចបញ្ជូនអាវុធមកបន្ថែមនិងលឿនជាងមុនសេឡែនស្គីទទូចឲ្យលោកខាងលិចបញ្ជូនអាវុធមកបន្ថែមនិងលឿនជាងមុនប្រធានាធិបតីអ៊ុយក្រែនលោកវ៉ូឡូឌីមៀសេឡែនស្គីបាននិយាយកាលពីថ្ងៃអាទិត្យទី29នៃខែមករានេះថាអ៊ុយក្រែនត្រូវការសម្ភារៈថ្មីៗនិងការគ្រប់គ្រងលឿនជាងមុនដើម្បីប្រឈមមុខនឹងស្ថានភាពដ៏តឹងតែងនៃការវាយប្រហារឥតឈប់ឈររបស់កងកម្លាំងរុស្ស៊ីនៅក្នុងតំបន់ដូណេតភាគខាងកើតនៃប្រទេសលោកសេឡែនស្គីបាននិយាយនៅក្នុងសន្និសីទតាមវីដេអូនាពេលយប់របស់លោកថាស្ថានភាពគឺតានតឹងណាស់ដោយទីក្រុងបាកមិតនិងវ៉ូលេដារួមទាំងតំបន់ដូណេតទទួលរងនឹងការវាយប្រហារពីសំណាក់រុស្ស៊ីជាបន្តបន្ទាប់ខណៈដែលទីក្រុងមូស្គូបានព្យាយាមឥតឈប់ឈរដើម្បីទម្លុះកំផែងការពាររបស់យើងលោកបានសង្កត់ធ្ងន់ថារុស្ស៊ីចង់ឲ្យសង្គ្រាមអូសបន្លាយនិងបំបាក់កងកម្លាំងរបស់យើងដូច្នេះយើងត្រូវបង្កើនល្បឿនព្រឹត្តិការណ៍បង្កើនល្បឿនការផ្គត់ផ្គង់និងបើកជម្រើសអាវុធថ្មីៗសម្រាប់អ៊ុយក្រែនអគ្គសេនាធិការនៃកងកម្លាំងប្រដាប់អាវុធអ៊ុយក្រែនបាននិយាយនៅព្រឹកថ្ងៃអាទិត្យទី29នៃខែមករានេះថាកងកម្លាំងរបស់ខ្លួនបានវាយលុកលើការវាយប្រហារនៅជិតភូមិបឡាហូដាណេនៅភាគខាងកើតនៃតំបន់ដូណេតខណៈដែលក្រុមយោធាឯកជនវ៉ាក់នឺរបស់រុស្ស៊ីបានអង្ខាខ្លួនបានគ្រប់គ្រងភូមិមួយនេះនៅក្នុងការវាយប្រហារចុងក្រោយរបស់រុស្ស៊ីលើអ៊ុយក្រែនក្នុងតំបន់លំនៅឋានក្នុងទីក្រុងខឺសុនភាគខាងត្បូងប្រទេសអ៊ុយក្រែនបានបណ្ដាលឲ្យមនុស្សយ៉ាងតិចណាស់3នាក់បានស្លាប់នេះបញ្ជាក់ទៅតាមអាជ្ញាធរនៅក្នុងតំបន់បានឲ្យដឹងកាលពីថ្ងៃអាទិត្យទី29នាខែមករាចុងសប្ដាហ៍កន្លងទៅនេះរណសិរ្សនៅភាគខាងត្បូងអ៊ុយក្រែនកំពុងមានភាពស្ងប់ស្ងាត់នាពេលថ្មីៗនេះបើប្រៀបធៀបទៅនឹងតំបន់ភាគខាងកើតដោយសារទីក្រុងមូស្គូបានដកខ្លួនចេញពីទីក្រុងខឺសុនកាលពីខែវិច្ឆិកាឆ្នាំមុនប៉ុន្តែទីក្រុងសំខាន់ៗនិងរដ្ឋធានីក្នុងតំបន់នៃតំបន់ខឺសុននៅតែជាកម្មវត្ថុនៃការបាញ់ផ្លោងរបស់រុស្ស៊ីជាញឹកញាប់រដ្ឋបាលតំបន់ខឺសុនបាននិយាយនៅលើប្រព័ន្ធផ្សព្វផ្សាយសង្គមថាការវាយប្រហារនេះបានបណ្តាលឲ្យមនុស្សស្លាប់3នាក់ក្នុងនោះមានបុរស2នាក់និងស្ត្រី1នាក់ចំណែក6នាក់ផ្សេងទៀតបានរងរបួសដោយបានបន្ថែមថាគ្រឿងបរិក្ខារស៊ីវិលត្រូវបានខូចខាតរួមមានមន្ទីរពេទ្យគ្លីនិកក្នុងតំបន់សាលារៀនស្ថានីយ៍រថយន្តក្រុងការិយាល័យប្រៃសណីយ៍ធនាគារ
និងអគារលំនៅឋានក្នុងចំណោមអ្នករងរបួសមានគិលៀននុបដ្ឋាយិកាម្នាក់និងបុគ្គលិកហាងកាហ្វេរបស់មន្ទីរពេទ្យដែលបានរងរបួសកម្រិតមធ្យមលោក Zelensky បានចេញនូវសេចក្តីអំពាវនាវចុងក្រោយរបស់លោកសម្រាប់ការបង្កើនការដឹកជញ្ជូននៅអាវុធនៅប៉ុន្មានថ្ងៃបន្ទាប់ពីអាល្លឺម៉ង់និងសហរដ្ឋអាមេរិកបានយល់ព្រមចុះបញ្ជីផ្គត់ផ្គង់រថក្រោះទំនើបដល់អ៊ុយក្រែនប្រធានាធិបតីអ៊ុយក្រែនរូបនេះកាលពីថ្ងៃសៅរ៍ទី28នៃខែមករាក៏បានទទូចថាអ៊ុយក្រែនត្រូវការមីស៊ីល ATACMS ដែលផលិតដោយសហរដ្ឋអាមេរិកដែលបានបាញ់ចម្ងាយប្រហែល300គីឡូម៉ែត្រប៉ុន្តែរហូតមកទល់នឹងពេលនេះទីក្រុងវ៉ាស៊ីនតោនបានបដិសេធមិនផ្គត់ផ្គង់ទេជាមួយគ្នានេះទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនបានឲ្យដឹងថាការពិភាក្សាកំពុងដំណើរការលើការផ្គត់ផ្គង់នូវមីស៊ីលរយៈចម្ងាយឆ្ងាយខណៈដែលអ្នកនាំពាក្យកងទ័ពអាកាសអ៊ុយក្រែនបានលើកឡើងអំពីការចរចាលើការផ្តល់នូវយន្តហោះចម្បាំងគូបញ្ជាក់ថាអធិការបតីអាល្លឺម៉ង់លោកអូឡាស្កូលោកក៏បានអះអាងសារជាថ្មីម្ដងទៀតកាលពីថ្ងៃអាទិត្យទី29ខែមករានេះដោយទៅនឹងទីក្រុងវ៉ាស៊ីនតោនដែលថាអាល្លឺម៉ង់នឹងមិនបញ្ជូនយន្តហោះចម្បាំងទៅអ៊ុយក្រែនទេដោយសារតែខ្លួនទើបតែបានយល់ព្រមកាលពីថ្ងៃពុធទី25នៃខែមករាក្នុងការបញ្ជូនកំពូលរថក្រោះ Clarkin Leopard 2ចំនួន14គ្រឿងទៅកាន់ទីក្រុងគៀវទូរទស្សនិកជនជាទីមេត្រីប្រមុខអង្គការ NATOជំរុញឲ្យកូរ៉េខាងត្បូងផ្លាស់ប្តូរគោលនយោបាយដើម្បីផ្តល់អាវុធដល់អ៊ុយក្រែនប្រមុខអង្គការ NATO ជំរុញឲ្យកូរ៉េខាងត្បូងផ្លាស់ប្តូរគោលនយោបាយដើម្បីផ្តល់អាវុធដល់អ៊ុយក្រែនអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg កាលពីថ្ងៃច័ន្ទទី30នៃខែមករានេះបានជំរុញឲ្យកូរ៉េខាងត្បូងបង្កើននូវការគាំទ្រផ្នែកយោធាដល់ប្រទេសអ៊ុយក្រែនដោយលើកឡើងពីប្រទេសផ្សេងទៀតដែលបានផ្លាស់ប្តូរនូវគោលនយោបាយរបស់ពួកគេនៅក្នុងការផ្តល់អាវុធដល់អ៊ុយក្រែនខណៈក្រុងសេអ៊ូលមានគោលនយោបាយមិនផ្តល់នូវអាវុធដល់ប្រទេសដែលកំពុងមានចំនួនលោក Stoltenberg ស្ថិតនៅក្នុងទីក្រុងសេអ៊ូលដែលជាកន្លែងជួបដំបូងនៅក្នុងការធ្វើដំណើរដែលនឹងរួមចូលប្រទេសជប៉ុនផងដែរហើយលោកមានគោលបំណងពង្រឹងទំនាក់ទំនងជាមួយសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកនៅក្នុងការប្រឈមមុខនឹងសង្គ្រាមនៅអ៊ុយក្រែននិងការកើនឡើងនៃការប្រកួតប្រជែងជាមួយចិននៅក្នុងកិច្ចប្រជុំជាមួយនឹងមន្ត្រីជាន់ខ្ពស់កូរ៉េខាងត្បូងលោក Stoltenberg បានអង្កថាព្រឹត្តិការណ៍នៅអឺរ៉ុបនិងអាមេរិកខាងជើងមានទំនាក់ទំនងអន្តរកម្មជាមួយតំបន់ផ្សេងទៀតហើយថាសម្ព័ន្ធភាពចង់ជួយគ្រប់គ្រងការគម្រាមកំហែងជាសកលដោយការបង្កើនភាពជាដៃគូនៅអាស៊ីថ្លែងនៅវិទ្យាស្ថាន J Institute for Advanced Study ក្នុងទីក្រុងសេអ៊ូលប្រមុខ NATO រូបនេះបានថ្លែងអំណរគុណដល់កូរ៉េខាងត្បូងសម្រាប់ជំនួយដែលមិនបង្កគ្រោះថ្នាក់ឬមិនមែនជាឧបករណ៍យោធាដល់អ៊ុយក្រែនប៉ុន្តែលោកបានជំរុញឲ្យទីក្រុងសេអ៊ូលផ្គត់ផ្គង់បន្ថែមទៀតដោយទីក្រុងគៀវមានតម្រូវការគ្រាប់រំសេវបន្ទាន់មែនទែនទៅកូរ៉េខាងត្បូងបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងសំខាន់ៗដែលផ្ដល់នូវរថក្រោះយន្តហោះនិងសពាវុធរាប់រយគ្រឿងទៅដល់ប្រទេសប៉ូឡូញដែលជាសមាជិក NATO ចាប់តាំងពីសង្គ្រាមបានចាប់ផ្ដើមប៉ុន្តែប្រធានាធិបតីកូរ៉េខាងត្បូងលោកយុនសុកយុលបានបញ្ជាក់ថាច្បាប់របស់ប្រទេសរបស់លោកគឺប្រឆាំងនឹងការផ្ដល់អាវុធដល់ប្រទេសដែលមានចំនួនដែលធ្វើឲ្យការផ្ដល់អាវុធដល់ប្រទេសអ៊ុយក្រែនមានការលំបាកជាខ្លាំងទោះជាយ៉ាងនេះលោក Stoltenberg បានកត់សម្គាល់ថាប្រទេសជាច្រើនដូចជាអាល្លឺម៉ង់ស៊ុយអែតនិងន័រវេសមានគោលនយោបាយស្រដៀងគ្នាប៉ុន្តែពួកគេបានផ្លាស់ប្ដូរនៅគោលនយោបាយរបស់ពួកគេចេញអស់ហើយដោយលោកបានលើកឡើងថាប្រសិនបើយើងមិនចង់ឲ្យស្វ័យភាព
និងរបបផ្ដាច់ការឈ្នះនោះទេនោះអ៊ុយក្រែនត្រូវការអាវុធជារឿងត្រឹមត្រូវបំផុតលើពីនោះលោក Stoltenberg បានសង្កត់ធ្ងន់ថាវាមានសារៈសំខាន់ណាស់ដែលរុស្ស៊ីមិនឈ្នះសង្គ្រាមនេះមិនត្រឹមតែសម្រាប់ប្រជាជនអ៊ុយក្រែនប៉ុណ្ណោះទេប៉ុន្តែថែមទាំងជាការផ្ញើសារទៅកាន់មេដឹកនាំផ្ដាច់ការមួយចំនួនរួមទាំងនៅទីក្រុងប៉េកាំងផងដែរថាពួកគេមិនអាចទទួលបាននូវអ្វីដែលពួកគេចង់បានដោយប្រើកម្លាំងយោធានោះឡើយលោកបន្តថែមថាទោះបីជាប្រទេសចិនមិនមែនជាសត្រូវរបស់អង្គការ NATO ក៏ប្រទេសមហាអំណាចមួយនេះបានក្លាយទៅជាបញ្ហាដ៏សំខាន់នៅក្នុងរបៀបវារៈរបស់អង្គការ NATO ដោយលើកឡើងពីការកើនឡើងនៃសមត្ថភាពយោធារបស់ទីក្រុងប៉េកាំងនិងអាកប្បកិរិយាបង្ខិតបង្ខំនៅក្នុងតំបន់នៅក្នុងសេចក្តីថ្លែងការណ៍ដែលធ្វើឡើងដោយប្រព័ន្ធផ្សព្វផ្សាយរដ្ឋនៅថ្ងៃច័ន្ទទី30នាខែមករានេះកូរ៉េខាងជើងបានហៅដំណើរការទស្សនកិច្ចរបស់លោក Stoltenberg ថាជាការបង្កឲ្យមានការប្រឈមមុខដាក់គ្នានិងសង្គ្រាមកាន់តែតានតឹងហើយដំណើរទស្សនកិច្ចនេះបាននាំមកនូវពពកខ្មៅនៃសង្គ្រាមត្រជាក់ថ្មីទៅកាន់តំបន់អាស៊ីប៉ាស៊ីហ្វិកសូមរំលឹកថាកាលពីឆ្នាំមុនកូរ៉េខាងត្បូងបានបើកនូវបេសកកម្មការទូតលើកដំបូងរបស់ខ្លួនទៅកាន់អង្គការ NATO ដោយបញ្ញាថានឹងពង្រឹងកិច្ចសហប្រតិបត្តិការលើការមិនរីកសាយភាយនៃអាវុធនុយក្លេអ៊ែរការការពារតាមអ៊ីនធឺណិតការប្រឆាំងភេរវកម្មការឆ្លើយតបនឹងគ្រោះមន្ទ្រៃនិងផ្នែកសន្តិសុខផ្សេងៗទៀតជាទូរទស្សនិកជនពាក់ព័ន្ធទៅនឹងសង្គ្រាមអ៊ុយក្រែននិងរុស្ស៊ីដដែលកូរ៉េខាងជើងហៅការសន្យាផ្តល់រថក្រោះរបស់អាមេរិកដល់អ៊ុយក្រែនថាជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកូរ៉េខាងជើងហៅការសន្យាផ្តល់រថក្រោះរបស់អាមេរិកដល់អ៊ុយក្រែនថាជាឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិកូរ៉េខាងជើងនៅថ្ងៃអាទិត្យទី29ខែមករាបានរិះគន់ជាលើកទី2ចំពោះការសម្រេចចិត្តរបស់សហរដ្ឋអាមេរិកក្នុងការបញ្ជូនរថក្រោះទៅកាន់អ៊ុយក្រែនដោយហៅវាថាជាអំពើឧក្រិដ្ឋកម្មប្រឆាំងមនុស្សជាតិក្នុងគោលបំណងធ្វើឲ្យស្ថានភាពអន្តរជាតិមិនស្ថិតស្ថេរលោកខ្វាន់ឈុងខៀនប្រធាននាយកដ្ឋានទទួលបន្ទុកកិច្ចការអាមេរិកនៅក្រសួងការបរទេសកូរ៉េខាងជើងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាការចោទប្រកាន់របស់ទីក្រុងវ៉ាស៊ីនតោនដែលថាកូរ៉េខាងជើងបានផ្ដល់អាវុធដល់ប្រទេសរុស្ស៊ីគឺជាកិច្ចខិតខំប្រឹងប្រែងគ្មានមូលដ្ឋានដើម្បីបង្ហាញពីភាពត្រឹមត្រូវនៃជំនួយយោធារបស់ខ្លួនដល់ប្រទេសអ៊ុយក្រែននេះបើយោងតាមរបាយការណ៍របស់ទីភ្នាក់ងារសារព័ត៌មានរដ្ឋ KCNA សេចក្តីថ្លែងការណ៍បានរៀបរាប់ថាការពន់ពងរបស់សហរដ្ឋអាមេរិកក្នុងការបញ្ជូនឧបករណ៍យោធាដូចជារថក្រោះប្រយុទ្ធចូលទៅក្នុងអ៊ុយក្រែនដែលមិនអើពើនឹងការព្រួយបារម្ភស្របច្បាប់និងការថ្កោលទោសរបស់សហគមន៍អន្តរជាតិគឺជាអំពើឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិដែលមានគោលបំណងធ្វើឲ្យស្ថានភាពអន្តរជាតិអស្ថិរភាពលោកខ្វាន់បានបន្ថែមថាការអះអាងដោយគ្មានមូលដ្ឋាននៃកិច្ចព្រមព្រៀងអាវុធកូរ៉េខាងជើងនិងរុស្ស៊ីគឺមិនអាចទទួលយកបាននិងជាការបង្កហេតុដ៏ធ្ងន់ធ្ងរដែលត្រូវតែឆ្លើយតប KCNA រាយការណ៍ថាកាលពីថ្ងៃសៅរ៍ប្អូនស្រីដ៏មានឥទ្ធិពលរបស់មេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនគឺលោកស្រីគីមយូជុងបានបរិហារការសន្យារបស់សហរដ្ឋអាមេរិកចំពោះការផ្ដល់រថក្រោះប្រយុទ្ធដល់អ៊ុយក្រែនដោយអះអាងថាទីក្រុងវ៉ាស៊ីនតោនកំពុងឆ្លងកាត់ខ្សែបន្ទាត់ក្រហមបន្ថែមទៀតដើម្បីឈ្នះអនុត្តរភាពដោយសង្គ្រាមប្រូក្ស៊ីអាយកករដ្ឋទូតអ៊ុយក្រែនប្រចាំប្រទេសបារាំងបាននិយាយតាមទូរទស្សន៍ BFM កាលពីថ្ងៃសុក្រទី27ខែមករាថាប្រទេសនានាបានសន្យាផ្តល់រថក្រោះធុនធ្ងន់សរុបចំនួន321គ្រឿងដល់អ៊ុយក្រែនដើម្បីប្រយុទ្ធប្រឆាំងនឹងការឈ្លានពានរបស់រុស្ស៊ី
លោក Vadim Omelchenko អាយអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំប្រទេសបារាំងបាននិយាយនៅក្នុងបទសម្ភាសន៍មួយជាមួយស្ថានីយ៍ទូរទស្សន៍បារាំង BFM ថាកិត្តិកម្មថ្ងៃនេះប្រទេសជាច្រើនបានបញ្ជាក់ជាផ្លូវការនៅកិច្ចព្រមព្រៀងរបស់ពួកគេក្នុងការប្រគល់រថក្រោះធុនធ្ងន់ចំនួន321គ្រឿងទៅកាន់ប្រទេសអ៊ុយក្រែនលោកបានបន្ថែមថាលក្ខខណ្ឌនៃការដឹកជញ្ជូនមានភាពខុសប្លែកគ្នាសម្រាប់ករណីនីមួយៗហើយយើងត្រូវការជំនួយនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានយ៉ាងណាមិញលោកអូមែលឆេនកូមិនបានផ្ដល់នៅព័ត៌មានលម្អិតថាប្រទេសមួយផ្ដល់ឲ្យរថក្រោះចំនួនប៉ុន្មាននោះទេក្នុងកិច្ចខិតខំប្រឹងប្រែងជួយដល់អ៊ុយក្រែនប្រទេសលោកខាងលិចជាច្រើនដែលដឹកនាំដោយអាឡឺម៉ង់និងសហរដ្ឋអាមេរិកបានបញ្ជាក់ថាពួកគេនឹងបញ្ជូនរថក្រោះទៅទីក្រុងគៀវដើម្បីប្រយុទ្ធនឹងការឈ្លានពានរបស់ទីក្រុងមូស្គូការផ្ដល់រថក្រោះរបស់លោកខាងលិចដល់អ៊ុយក្រែនធ្វើឡើងស្របការអំពាវនាវរបស់ប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky ដែលបានជំរុញឲ្យពលរដ្ឋលោកខាងលិចប្រគល់រថក្រោះទៅឲ្យអ៊ុយក្រែននៅក្នុងសន្និសីទការពារជាតិដ៏សំខាន់មួយក្នុងប្រទេសអាឡឺម៉ង់ទោះបីជាវិមានក្រែមឡាំងបានបដិសេធថាអាវុធនឹងផ្លាស់ប្តូរស្ថានភាពនៅលើសមរភូមិឲ្យកាន់តែតានតឹងក៏ដោយលោក Zelensky ក៏បានអង្វរដល់សម្ព័ន្ធមិត្តលោកខាងលិចឲ្យបង្កើនល្បឿននៃការផ្គត់ផ្គង់សភាវុធបន្ថែមដល់ក្រុងគៀវផងដែរខណៈសង្គ្រាមឈានចូលខែទី11កូរ៉េខាងជើងដែលប្រដាប់ដោយអាវុធនុយក្លេអ៊ែរបានបាញ់បង្ហោះមីស៊ីលក្នុងចំនួនច្រើនមិនធ្លាប់មានពីមុនមកកាលពីឆ្នាំមុនរួមទាំងមីស៊ីលប្លង់អន្តរទ្វីប ICBM ដែលមានសមត្ថភាពវាយប្រហារទៅដល់ដីគោករបស់សហរដ្ឋអាមេរិកមន្ត្រីអាមេរិកនិងកូរ៉េខាងត្បូងក៏បានប្រមាណថាកូរ៉េខាងជើងអាចនឹងរៀបចំសម្រាប់ការសាកល្បងអាវុធនុយក្លេអ៊ែរលើកដំបូងចាប់តាំងពីឆ្នាំ2017ផងដែរក៏រំលឹកថាសេតវិមានបានបញ្ជាក់កាលពីខែធ្នូថាប្រទេសកូរ៉េខាងជើងបានបញ្ចប់ការបញ្ជូនអាវុធដំបូងបង្អស់នៃគ្រាប់រ៉ុកែតថ្មើរជើងនិងមីស៊ីលទៅកាន់ក្រុមហ៊ុនយោធារុស្ស៊ីឯកជនមួយគឺ Wagner Group ដើម្បីជួយកងកម្លាំងរុស្ស៊ីក្នុងប្រទេសអ៊ុយក្រែនអស់លោកលោកស្រីប្រិមត្តទូរទស្សនិកជនរបស់ SBM ជាទីមេត្រីរុស្ស៊ីចរានចោលការចរចាជាមួយជប៉ុនស្ដីពីការនេសាទនៅក្បែរកោះមានវិវិនរុស្ស៊ីចរានចោលការចរចាជាមួយជប៉ុនស្ដីពីការនេសាទនៅក្បែរកោះមានវិវិនរុស្ស៊ីបាននិយាយថាខ្លួននឹងមិនធ្វើកិច្ចចរចាប្រចាំឆ្នាំជាមួយជប៉ុនស្ដីពីការបន្តកិច្ចព្រមព្រៀងដែលអនុញ្ញាតឲ្យអ្នកនេសាទជប៉ុនធ្វើប្រតិបត្តិការនៅជិតកោះមានវិវាទនោះទេដោយលើកឡើងថាជប៉ុនបានចាត់វិធានការប្រឆាំងនឹងរុស្ស៊ីដែនកោះដែលស្ថិតនៅភាគខាងជើងនៃកោះហុកកៃដូរបស់ប្រទេសជប៉ុនត្រូវបានគេស្គាល់នៅក្នុងប្រទេសរុស្ស៊ីថាជាកោះគូរីលគណៈជប៉ុនហៅថាជាដែនដីភាគខាងជើងកោះនេះបានក្លាយទៅជាចំណុចស្នូលនៃភាពតានតឹងជាច្រើនទសវត្សរ៍រវាងប្រទេសទាំងពីរនេះទីភ្នាក់ងារសារព័ត៌មានរដ្ឋ RIA បានរាយការណ៍ដោយដកស្រង់នៅសម្ដីរបស់ក្រសួងការបរទេសរុស្ស៊ីថានៅក្នុងបរិបទនៃវិធានការប្រឆាំងរុស្ស៊ីដែលធ្វើឡើងដោយរដ្ឋាភិបាលជប៉ុនភាគីរុស្ស៊ីបានជូនដំណឹងដល់ទីក្រុងតូក្យូថាខ្លួនមិនអាចយល់ព្រមលើការរៀបចំការពិគ្រោះយោបល់អន្តររដ្ឋាភិបាលស្ដីពីការអនុវត្តកិច្ចព្រមព្រៀងនេះទេរុស្ស៊ីកាលពីខែមិថុនាបានផ្អាកនៅកិច្ចព្រមព្រៀងឆ្នាំ1998ដែលអនុញ្ញាតឲ្យទូកជប៉ុនចូលនេសាទនៅជិតកោះគូរីលហើយប្រធានខុនតាកាឡៃរបស់ជប៉ុនកាលពីថ្ងៃច័ន្ទសប្តាហ៍នេះបានប្រាប់នៅក្នុងសន្និសីទសារព័ត៌មានថាជប៉ុននឹងទាមទារឲ្យរុស្ស៊ីចូលរួមនៅក្នុងកិច្ចពិភាក្សាប្រចាំឆ្នាំដូច្នេះប្រតិបត្តិការនេសាទនៅឆ្នាំនេះនឹងអាចចាប់ផ្ដើមឡើងវិញ
យ៉ាងណាមិញក្រសួងការបរទេសរុស្ស៊ីបានអង្គថានឹងមិនមានភាពប្រសើរឡើងក្នុងទំនាក់ទំនងទ្វេភាគីទេលុះត្រាតែជប៉ុនបង្ហាញការគោរពរបស់ខ្លួនចំពោះទីក្រុងមូស្គូគូបញ្ជាក់ថាប្រទេសជប៉ុនដែលជាសម្ព័ន្ធមិត្តដ៏សំខាន់របស់សហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មលើក្រុមហ៊ុននិងបុគ្គលរុស្ស៊ីរាប់សិបនាក់ភ្លាមៗបន្ទាប់ពីទីក្រុងមូស្គូបានចាប់ផ្ដើមការឈ្លានពានរបស់ខ្លួនមកលើប្រទេសអ៊ុយក្រែនកាលពីថ្ងៃទី24នាខែកុម្ភៈឆ្នាំមុនលើពីនេះកាលពីថ្ងៃសុក្រទីក្រុងតូក្យូក៏បានរឹតបន្តឹងទណ្ឌកម្មលើរុស្ស៊ីជាថ្មីម្ដងទៀតដើម្បីជាការឆ្លើយតបទៅនឹងការវាយប្រហារផ្លូវអាកាសរបស់ក្រុងមូស្គូលើប្រទេសអ៊ុយក្រែនមែនទែនទៅរុស្ស៊ីនិងជប៉ុនមិនទាន់បញ្ចប់អរិភាពនៃសង្គ្រាមលោកលើកទី2ជាផ្លូវការនៅឡើយទេដោយសារតែការប្រឈមមុខដាក់គ្នាជុំវិញបញ្ហាប្រជុំកោះដែលសហភាពសូវៀតបានរឹបអូសនៅចុងបញ្ចប់នៃសង្គ្រាមនៅក្នុងកម្មវិធីនារីត្រីនេះសម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាបន្តបន្ទាប់ដែលនឹងជម្រាបជូនទៅកាន់អស់លោកអ្នកនៅក្នុងកិច្ចខិតខំប្រឹងប្រែងជួយដល់សេដ្ឋកិច្ចហ្វីលីពីនអនុម័តកម្មវិធីបង្វិលសងអាករលើកតម្លៃបន្ថែមដើម្បីទាក់ទាញភ្ញៀវទេសចរកាន់តែច្រើនហ្វីលីពីនអនុម័តកម្មវិធីបង្វិលសងអាករលើកតម្លៃបន្ថែមដើម្បីទាក់ទាញភ្ញៀវទេសចរកាន់តែច្រើនការិយាល័យទំនាក់ទំនងប្រធានាធិបតីហ្វីលីពីនបានបញ្ជាក់កាលពីថ្ងៃអាទិត្យទី29ខែមករាកន្លងទៅនេះថាប្រធានាធិបតីហ្វីលីពីនលោកហ្វីឌីណាន់ម៉ាកូសបានអនុម័តកម្មវិធីបង្វិលសងអាករលើតម្លៃបន្ថែមសម្រាប់ភ្ញៀវទេសចរបរទេសនៅឆ្នាំ2024ដើម្បីទាក់ទាញភ្ញៀវទេសចរកាន់តែច្រើនរដ្ឋាភិបាលប្រមូលអាករលើតម្លៃបន្ថែមចំនួន 12% លើតម្លៃទំនិញប្រើប្រាស់ក្នុងប្រទេសផែនការនេះគឺដើម្បីអនុញ្ញាតឲ្យជនបរទេសទទួលបានសំណងអាករលើតម្លៃបន្ថែមលើទំនិញដែលពួកគេយកចេញពីប្រទេសហ្វីលីពីនស្រដៀងទៅនឹងអ្វីដែលប្រទេសដទៃជាច្រើនទៀតផ្តល់ជូនដល់ភ្ញៀវទេសចរ PCO បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាវិធានការនេះគឺស្ថិតនៅក្នុងចំណោមសំណើដែលក្រុមប្រឹក្សាផ្តល់យោបល់ផ្នែកឯកជនបានបង្ហាញទៅកាន់លោកម៉ាកូសនាពេលថ្មីៗនេះដើម្បីជំរុញឧស្សាហកម្មទេសចររួមទាំងការកែលម្អហេដ្ឋារចនាសម្ព័ន្ធនិងប្រតិបត្តិការប្រលានយន្តហោះលើការលើកកម្ពស់ការវិនិយោគទេសចរលើពីនេះលោកម៉ាកូសបានយល់ព្រមទៅលើការដាក់ឲ្យដំណើរការទិដ្ឋាការតាមអ៊ីនធឺណិតនៅឆ្នាំនេះសម្រាប់ភ្ញៀវទេសចរឥណ្ឌាកូរ៉េខាងត្បូងនិងជប៉ុនផងដែរហ្វីលីពីនទទួលបានភ្ញៀវទេសចរអន្តរជាតិចំនួន 2.5 លាននាក់កាលពីឆ្នាំមុនដែលនាំមកនូវប្រាក់ចំណូលប្រមាណ 3.68 លានដុល្លារអាមេរិកធៀបទៅនឹងគោលដៅឆ្នាំ2022ដែលមានភ្ញៀវទេសចរចំនួន 1.7 លាននាក់នេះបើយោងតាមនាយកដ្ឋានទេសចរភ្ញៀវទេសចរសរុបកាលពីឆ្នាំមុនមានជនបរទេសចំនួន 2.02 លាននាក់និងជនជាតិហ្វីលីពីនដែលរស់នៅបរទេសមានចំនួន 628,454 នាក់ធៀបទៅនឹងភ្ញៀវទេសចរត្រឹមតែចំនួន 163,878 នាក់ដែលត្រូវបានកត់ត្រានៅឆ្នាំ2021យ៉ាងណាមិញតួលេខទាំងនេះស្ថិតនៅក្នុងកម្រិតទាបបំផុតបើធៀបទៅនឹងចំនួនភ្ញៀវទេសចរដែលបានទៅលេងកំសាន្តនៅក្នុងប្រទេសហ្វីលីពីនមុនពេលមានជំងឺរាតត្បាតដែលមានរហូតដល់ទៅចំនួន 8.26 លាននាក់គូបញ្ជាក់ផងដែរថារដ្ឋាភិបាលហ្វីលីពីនមានគោលបំណងជំរុញការមកដល់របស់ភ្ញៀវទេសចរនៅឆ្នាំនេះឲ្យបានដល់ចំនួន 4.8 លាននាក់ជាទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីសម្រាប់ព្រឹត្តិការណ៍ព័ត៌មានជាចុងក្រោយនៅក្នុងកម្មវិធីរបស់យើងនាយប់នេះគឺចំនួនទឹកភ្លៀងនឹងបន្តវាយប្រហារទីក្រុងអុកឡែននៃប្រទេសនូវែលសេឡង់ចំនួនទឹកភ្លៀងនឹងបន្តវាយប្រហារទីក្រុងអូក្លែននៃប្រទេសនូវែលសេឡង់ទ
ីក្រុងអូក្លែនប្រទេសនូវែលសេឡង់ត្រូវបានគេរំពឹងថានឹងមានភ្លៀងធ្លាក់ខ្លាំងបន្ថែមទៀតក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះខណៈទឹកជំនន់កំពុងវាយប្រហារទីក្រុងនេះចាប់តាំងពីថ្ងៃសុក្រទី27ខែមករានេះបើយោងតាមក្រុមប្រឹក្សាក្រុងបានឲ្យដឹងមនុស្ស4នាក់បានបាត់បង់ជីវិតក្នុងគ្រោះទឹកជំនន់ភ្លាមៗដែលបានវាយប្រហារទីក្រុងអូក្លែនចាប់តាំងពីរយៈពេល3ថ្ងៃចុងក្រោយនេះហើយការខូចខាតរាប់លានដុល្លារបានកើតឡើងភាពអាសន្ននៅតែមាននៅក្នុងទីក្រុងអូក្លែននិងភាគខាងត្បូងក្នុងតំបន់ Waitomo នាយករដ្ឋមន្ត្រីថ្មីរបស់ Nouvelle-Zélande លោក Chris Hipkin បានប្រាប់ស្ថានីយ៍ទូរទស្សន៍រដ្ឋ TVNZ នៅថ្ងៃច័ន្ទទី30ខែមករាថាមានការខូចខាតយ៉ាងខ្លាំងនៅទូទាំងទីក្រុងអូក្លែនហើយផ្ទះមួយចំនួនរងការខូចខាតយ៉ាងដំណំដោយទឹកជំនន់លោកបានបន្តថានៅពេលនេះមនុស្សចំនួន350នាក់កំពុងត្រូវការកន្លែងស្នាក់ជាបន្ទាន់ទីក្រុងអូក្លែនមានកម្រិតភ្លៀងធ្លាក់ខ្លាំងបំផុតចាប់តាំងពីថ្ងៃសុក្រវិទ្យាស្ថានជាតិស្រាវជ្រាវទឹកនិងបរិយាកាសបានបញ្ជាក់លើបណ្ដាញសង្គម Twitter ថាទីក្រុងអូក្លែនឥឡូវនេះបានកត់ត្រាច្រើនជាងចំនួនទឹកភ្លៀងជាមធ្យមក្នុងខែមករា8ដងនិង 40% នៃទឹកភ្លៀងប្រចាំឆ្នាំជាមធ្យមរបស់វាសេវាកម្មអូតូនិយមជាតិរបស់ប្រទេសនូវែលសេឡង់Metsavis បានចេញការប្រមាណអំពីភ្លៀងធ្លាក់ខ្លាំងសម្រាប់ទីក្រុងអូក្លែននិងកោះ Great Barrier Reef Island សម្រាប់រយៈពេល12ម៉ោងចាប់ពីថ្ងៃទី31ខែមករាវេលាម៉ោង6ល្ងាចម៉ោងក្នុងប្រទេសនូវែលសេឡង់ក្រុមប្រឹក្សានៃទីក្រុងអូក្លែនបានបញ្ជាក់ថាប្រសិនបើភ្លៀងនៅតែបន្តក្នុងល្បឿននេះវានឹងមានការជន់លិចបន្ថែមទៀតនិងការបាក់ដីត្រូវបានរំពឹងទុកសេវាអគ្គិសនីនិងសង្គ្រោះបន្ទាន់បានទទួលការហៅចូលចំនួន30ដងក្នុងរយៈពេល12ម៉ោងមុនរួមទាំងការឆ្លើយតបទៅនឹងការរអិលបាក់ដីនៅពេលដែលឡានក្រុងបានរអិលចុះពីលើភ្នំរហូតមកដល់ពេលនេះក្រុមប្រឹក្សាបានចាត់ទុកថាផ្ទះចំនួន40ខ្នងមិនអាចរស់នៅបានហើយដាក់ស្លាកពណ៌លឿងដែលមានន័យថាមនុស្សអាចចូលបានតែតំបន់មួយចំនួននិងក្នុងរយៈពេលខ្លីប៉ុណ្ណោះដែលជាទ្រព្យសម្បត្តិ151បន្ថែមទៀតក្រុមហ៊ុនធានារ៉ាប់រង Insurance Australia Group ឬហៅកាត់ថា IAG.AH នៅក្នុងប្រទេសនូវែលសេឡង់បានទទួលពាក្យបណ្ដឹងជាង5000រហូតមកដល់ពេលនេះហើយក្រុមហ៊ុន Suncorp Group ដែលហៅកាត់ថា HUN.AH បានបញ្ជាក់ថាខ្លួនបានទទួលពាក្យបណ្ដឹងប្រហែល3000ក្រុមហ៊ុន IAG បានលើកឡើងនៅក្នុងសេចក្តីថ្លែងការណ៍មួយថាចំនួននៃការទាមទារសំណងត្រូវបានគេរំពឹងថានឹងកើនឡើងបន្ថែមទៀតក្នុងរយៈពេលប៉ុន្មានថ្ងៃខាងមុខនេះដែលព្រឹត្តិការណ៍នេះនៅតែបន្តកើតឡើងហើយនៅពេលដែលអតិថិជនកំណត់អត្តសញ្ញាណនិងទំហំការខូចខាតចំពោះទ្រព្យសម្បត្តិរបស់ពួកគេជាព្រឹត្តិការណ៍ព័ត៌មានជាច្រើនដែលរៀបចំពីក្រុមការងាររបស់ SBM ជម្រាបជូនទៅកាន់ទូរទស្សនិកជននៅក្នុងរយៈពេល30នាទីនេះចាក៏បានឈានដល់ម៉ោងបញ្ចប់វត្តមានរបស់នាងខ្ញុំកូកូចាក៏សូមខន្តីនិងអភ័យទោសរកកំហុសខុសឆ្គងដែលកើតឡើងដោយអចេតនាណាមួយនៅក្នុងកម្មវិធីគ្រប់ជនពលទូរទស្សនិកជនចាសុខភាពល្អរកការបើកបោសូមប្រកបដោយសុខសុវត្ថិភាពកុំភ្លេចប្រកាន់ភ្ជាប់នៅវិធានការ3កុំនិង3ការពារដើម្បីជៀសឆ្ងាយពីជំងឺ COVID-19 ខណៈនេះវត្តមាននាងខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមគោរពលា